នៅមួយថ្ងៃបន្ទាប់ពីទីក្រុងសេអ៊ូលបានផ្អាកផ្នែកខ្លះនៃកិច្ចប្រជុំព្រំប្រែងយោធាឆ្នាំ2018រវាងកូរ៉េទាំងពីរជាការតវ៉ាជំវិញការបាញ់បង្ខំផ្កាយរណបចារកម្មរបស់ទីក្រុងជុងយ៉ាងកូរ៉េខាងជើងបាននិយាយនៅថ្ងៃព្រហស្បតិ៍ថាខ្លួននឹងស្ដារឡើងវិញនូវវិធានការយោធាទាំងអស់ដែលបានផ្អាកនៅក្រំកិច្ចប្រជុំព្រំប្រែងយោធានោះឡើងវិញដោយប្រាជ្ញាដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធដែលមានកម្លាំងខ្លាំងជាងមុននិង សពាវត្តថ្មីថ្មីទៅកាន់ព្រំដែនជាមួយកូរ៉េខាងត្បូង កិច្ចប្រជុំព្រៀងយោធារវាងបងប្អូនកូរ៉េទាំងពីរត្រូវបានចុះហត្ថលេខានៅក្នុងកិច្ចប្រជុំកំពូលឆ្នាំ2018រវាងមេដឹកនាំកូរ៉េខាងជើងលោក கி មចុងអ៊ុននិងអតីតប្រធាននាយដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកមូនចៃអ៊ីនដែលជាផ្នែកមួយនៃការពងពងដើម្បីកាត់បន្ថយភាពតានតឹងរបស់ពួកគេនៅតាមព្រំដែនរួមគ្នាលើឧបត្ថម្ភកូរ៉េនិងជាការកសាងទំនាក់ទំនងជិតរវាងប្រទេសទាំងពីរ ប៉ុន្តែក្រុមអ្នកនិកលបាននិយាយថាកិច្ចព្រមព្រៀងនេះបានធ្វើឲ្យសមត្ថភាពប្រព័ន្ធទីក្រុងសេអ៊ូលចុកសាយនឹងក្នុងការត្រួតពិនិត្យការរីចំរើនសេពីវឌ្ឍរបស់ប្រទេសកូរ៉េខាងជើងខាណាដាទីក្រុងព្យុងយ៉ាងតែងបានរំលោភលើកិច្ចព្រមព្រៀងនោះ ប្រទេសកូរ៉េខាងជើងបានចោទប្រកាន់កូរ៉េខាងត្បូងថាបានលុបចោលកិច្ចព្រមព្រៀងដែលត្រូវបានគេស្គាល់ថាជាកិច្ចព្រមព្រៀងយោធាហើយបានសង្កត់ធ្ងន់ថាទីក្រុងសេអ៊ូលនិងជាអ្នកទទួលខុសត្រូវទាំងស្រុងក្នុងករណីមានការបាក់ទង្គិចណាមួយដែលមិនអាចទទួលយកបានរវាងកូរ៉េទាំងពីរ ទីភ្នាក់ងារសារព័ត៌មានរដ្ឋ KNA បានជញ្ជឹងផ្សាយថាក្រសួងការបរទេសរបស់កូរ៉េខាងជើងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាចាប់ពីពេលនេះតទៅកងទ័ពរបស់យើងនឹងបន្តបានចងភ្ជាប់ដោយកិច្ចប្រំពរៀងយោធាខាងជើងនិងខាងត្បូងថ្ងៃទី19ខែកញ្ញាទៀតនោះទេយើងនឹងស្ដារជំនាញយោធាដែលផ្អាកដើម្បីការពារភាពតានតឹងនិងជំលោះយោធានៅក្នុងវិស័យរួមទាំងនៅលើដែនដីគោកផ្ល សមមត់នឹងផ្លូវអាកាសហើយបានពង្រាយកងកម្លាំងប្រដាប់អាវុធដ៏មានអធិពលនិងសពាវត្តប្រភេទថ្មីនៅក្នុងតំបន់តាមបណ្ដោយបន្ទាត់ព្រំដែនយោធាការប្រកាសរបស់ក្រសួងការបរទេសកូរ៉េខាងជើងបានកាត់ឡើងនៅមួយថ្ងៃបន្ទាប់ពីកូរ៉េខាងត្បូងបានប្រកាសផ្នែកខ្លះនៃកិច្ចព្រមព្រៀងអន្តរកូរ៉េជាការឆ្លើយតបទៅនឹងការបាញ់បង្ខំផ្នែករណបចារកម្មរបស់ទីក្រុងព្យុងយ៉ាងហើយបាននិយាយថាខ្លួននឹងបង្កើនការឃ្លាំមើលភ្លាម លៀមឡើងវិញនៅតាមព្រំដែនជាមួយកូរ៉េខាងជើងក្រៅមកកូរ៉េខាងជើងក៏បានបន្តបាញ់មីស៊ីលប្លាុងឆ្លួតទៅកាន់សមរភូមិខាងកើតនៃឧបទ្វីបកូរ៉េកាលពីល្ងាចថ្ងៃពុធអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបាននិយាយថាការសម្រេចចិត្តរបស់កូរ៉េខាងត្បូងក្នុងការផ្អាកនៃកិច្ចប្រំពរៀងគឺជាការឆ្លើយតបដល់ការប្រុងប្រយ័ត្ននិងអត់ធ្មត់ដែលលើកឡើងពីការបំពៀនជាទៀងទាត់របស់កូរ៉េខាងជើងទៅលើកិច្ចប្រំពរៀងនេះ មន្ត្រីដតដែលបានបន្ទាមថាការផ្អាករបស់កូរ៉េខាងត្បូងនឹងស្ដារសកម្មភាពខ្លំមឺត្រួតពិនិត្យ ការកម្រើមកំហែងរបស់កូរ៉េខាងជើងនឹងឆ្លប់យកការនៅតាមមណ្ឌលព្រំដែនយោធាគួរក៏សំគាល់ថាការបាញ់បង្ហោះកੈរណប់កាលពីថ្ងៃអង្គារសប្តាហ៍នេះគឺជាការបាញ់បង្ហោះលើកទី3របស់កូរ៉េខាងជើងនៅក្នុងឆ្នាំនេះបន្ទាប់ពីការប៉ុនប៉ងបាញ់បង្ហោះចំនួនពីរលើកកាលពីពេលមុនបានទទួលបរាជ័យហើយមេដឹកនាំកូរ៉េខាងជើងលោក김정은បានធ្វើដំណើរទស្សនកិច្ចទៅកម្ពស់មួយទៅកាន់ប្រទេសរុស្ស៊ីក្នុងកំឡុងពេល ដែលប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបដិញ្ញាធាននឹងជួយទីក្រុងព្យុងយ៉ាងក្នុងការបង្កើតកੈរណូបក៏ដោយខាងជើងបាននិយាយថាខ្លួនបានដាក់ កាយរណបចារកម្មដំបងរបស់ខ្លួននៅក្នុងគន្លងតារាវិធ័យការបាញ់បង្ខំបែបនេះត្រូវបានហាមឃាត់កម្មការដាក់ទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលរៀបចំឡើងដើម្បីទប់ស្កាត់កម្មវិធីមីស៊ីលប្លោងរបស់កូរ៉េខាងជើងដែលមានសមត្ថភាពនុយក្លេអ៊ែរឱ្យបានទីងការដកោតទោសយ៉ាងខ្លាំងពីសំណាក់កូរ៉េខាងត្បូងជប៉ុនសារដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិដោយឡែកសមាជិកសហភាពកូរ៉េខាងត្បូង បាននិយាយដោយដកស្រង់ដោយទីភ្នាក់ងារស៊ើបការសម្ងាត់របស់ប្រទេសថាការបាញ់បង្ហោះចុងក្រោយនេះទំនោនជាពពាន់និងជំនួយបច្ចេកទេសរបស់រុស្ស៊ីក្រៅភៀមជាដៃគូដែលកំពុងរីចម្រើនដែលបានមើលឃើញថាទីក្រុងព្យុងយ៉ាងបានពង្រឹងកងដល់ប្រទេសរុស្ស៊ីនៅក្របកម្មភ្លើងធំរອບលៀនក្រប